Owl tang prut pralum. Ziren, Prakasan, Baler lang, Owl no protejapon, then Kore cantabong, Karao Kore canchung. Ban bang missile, Yang kong rumpong. Savakum, Premat vol, Mokan, niti poramin. Chit nung, antra chit mate me. Basan chaprejamat pung, chit naka palat video, song complete choit pitching. Recall subscribe, but net muipong. Now by the toolbar, the poramin to mate me. ជាបន្តបន្តទៅទៀតនៅក្នុងដៃប្រិយមិត្តទាំងអស់គ្នាតាមសេចក្តីរាយការណ៍ប្រទេសកូរ៉េខាងជើងបានបាញ់នៅអវ័យដែលគេជឿជាក់ថាយានអវកាសនៅព្រឹកថ្ងៃពុធទី សារព្រមានគ្រាអាសន្នដែលអំពាវនាវឲ្យប្រជាពលរដ្ឋស្វែងរកកន្លែងសុវត្ថិភាពត្រូវបានចេញសម្រាប់អ្នកស្រុកនៅក្នុងតំបន់អូគីណាវ៉ារបស់ប្រទេសជប៉ុននិងនៅទីក្រុងសេអ៊ូលកូរ៉េខាងត្បូងបើទោះបីជាយ៉ាងណាក៏ដោយក្រោយមកសារប្រកាសអាសន្នត្រូវបានដកចេញវិញដោយដកស្រង់ប្រភពពីអគ្គសេនាធិការចម្រុះកូរ៉េខាងត្បូងប្រព័ន្ធផ្សព្វផ្សាយក្នុងទីក្រុងសេអ៊ូលបានធ្វើសេចក្តីរាយការណ៍ថា មីស៊ីលបានធ្វើដំណើរឆ្លងកាត់សមុទ្រលឹងមីស៊ីលប្រហែលជាផ្ទុះបំផៃនៅពាក់កណ្ដាលអាកាសឬធ្លាក់ចុះបន្ទាប់ពីវាបានខ្លួនពីរ៉ាដាគណៈការវិភាគកំពុងត្រូវបានធ្វើឡើងយ៉ាងក្តៅគគុកគួរបញ្ជាក់ជូនផងដែរថាថ្មីៗនេះប្រទេសកូរ៉េខាងជើងបានប្រកាសអំពីផែនការបាញ់បង្ហោះផ្កាយរណបនៅថ្ងៃទី 11នោះជប៉ុនបានបញ្ចេញប្រតិកម្មដោយអះអាងថាខ្លួនត្រៀមរួចជាស្រេចដើម្បីបាញ់ទម្លាក់រាល់អ្វីដែលគម្រាមកំហែងដល់ទឹកដីរបស់ខ្លួនដោយឡែកក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកក៏បានគូសបញ្ជាក់ជូនផងដែរថារាល់ការបាញ់បង្ហោះបាទរបស់ប្រទេសកូរ៉េខាងជើងដោយប្រើប្រាស់បច្ចេកវិទ្យាមីស៊ីលផ្លោងគឺនឹងបំពេញលើសេចក្តីព្រៀង ជាច្រើនរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិយោងប្រពៃ BBC ប្រិយមិត្តតាមដានក្រុមព័ត៌មានគឺបាញ់ឲ្យតែបាញ់ពឹបគឺបាញ់តម្លាក់សមុទ្រជប៉ុនបាញ់ពឹបចូលសមុទ្រជប៉ុនបាញ់ពឹបចូលសមុទ្រជប៉ុនបាទសុទ្ធតែជាបញ្ហាបាទសុទ្ធតែជាបញ្ហាអញ្ចឹងប្រិយមិត្តទាំងអស់គ្នាតេតងបានតនឹងព័ត៌មាននេះប្រិយមិត្តចូលរួមបានបញ្ចេញមតិយោបល់បានមណិមួយផងហើយបើសិនជាលើកទៅលឺលួសត្រូវខុសដល់ប្រការណាមួយក៏សូមខន្តិតែភ័យទោសជាចុងក្រោយសូមជម្រាបលា